មន្ត្រីយោធា២នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងអំឡុងពេលដែលវឹកវើបាញ់គ្រាប់ប៉ិននៅចំណុចអូតាលាស្រុកឋាឡបរវ័តខេត្តស្ទឹងត្រែងកាលពីថ្ងៃទី14ខែមករាឯកឧត្តមបងម្ដំសនីទូម៉ៅផាឡាអ្នកនាំពាក្យគងតពជើងគុកបានបញ្ជាក់ប្រាប់បែបនេះ មកកាន់សារព័ត៌មាន SBM តាមទូរទស្សន៍នៅថ្ងៃទី15ខែមករាឯកឧត្តមម្ដំស្នេយតោម៉ៅផាឡាបានអះអាងថាមូលហេតុដែលបណ្ដាលឲ្យមន្ត្រីយោធា2នាក់បានឆ្លាប់បាត់បង់ជីវិតនេះគឺបណ្ដាលមកពីកំហុសបច្ចេកទេសនៃការបាញ់គ្រាប់ពេញអ្នកនាំពាក្យកងទ័ពជើងគោកបានបញ្ជាក់យ៉ាងដូចនេះថាមន្ត្រីយោធា2នាក់នោះគឺបានរៀនវឹកវើអររយៈពេល3ខែមកហើយប៉ុន្តែទើបតែចាប់ផ្ដើមបាញ់គ្រាប់ពេញក៏ចាប់ផ្ដើមជួបគ្រោះថ្នាក់តែម្ដង បានបីក្របដំបូងអត់អីទេតែក្របចុងក្រោយវាផ្ទុះក្នុងកណ្ដូង បាទតាមអៃដោមអដមស្នេយតូម៉ៅផាឡាក្រមការងារកម្ពុជាបែបតើចុះទ្រុបពីនិតនិងស្រាវជ្រាវរកមូលហេតុបិទប្រកាសបន្ថែមទៀតមកពិខុសបច្ចេកទេសនៃការបាញ់ឬមកពីបញ្ហាកំភ្លើងឬគ្រំអ្នកនាំពាក្យកងតបជើងគោករូបនេះបានបញ្ជាក់ទីថាបច្ចុប្បន្នសក្តិសពម न्त्री យោធាទាំងពីររូបនេះត្រូវបានបញ្ជូនមកឲ្យក្រមក្រសាធ្វើបនតាមប្របិយនៃអៃដោមអដមស្នេយតូម៉ៅផាឡាបានបង្ហាញនៃការសោកស្ដាយចំពោះការបាត់បង់អាយុរបស់ម न्त्री យោធាទាំងពីររូបនោះអ្នកនាំពាក្យកងតប គុកបានចាត់ទុកថាការបាត់បង់មន្ត្រីយោធាទាំងពីររូបនោះគឺជាការបាត់បង់ធនធានដ៏ល្អនៅក្នុងសង្គមจีน។